ដីទំហំ 75,000 ហិកតានៅតាមខេត្តជាប់ឆ្នេរសមុទ្រត្រូវបានក្រុមអង្គការសង្គមស៊ីវិលរកឃើញថាក្រុមហ៊ុនឯកជនកំពុងរំលោភយកនៅព្រឹកថ្ងៃច័ន្ទនេះក្រុមអង្គការសង្គមស៊ីវិលចំនួន8ធ្វើសន្និសីទកសិទ្ធស្ដីពីបញ្ហាទំនាស់ដីធ្លីនៅតំបន់ខេត្តជាប់ឆ្នេរសមុទ្រចំនួន4គឺខេត្តប្រសិទ្ធហនុខេត្តកំពតខេត្តកោះកុងនិងខេត្តកែបក្រុមសង្គមស៊ីវិលក៏បានបង្ហាញពីស្ថានភាពនៃផលប៉ះពាល់ដល់ជីវភាពរបស់ប្រជាពលរដ្ឋនិងស្វែងរកដំណោះស្រាយពីស្ថាប័នពាក់ព័ន្ធប្រធានផ្នែកដីធ្លីនៃសមាគមការពារសិទ្ធិមនុស្សអាត6ស្ដីពីស្ថានភាពដីធ្លីនិងផលប៉ះពាល់លើជីវភាពរបស់សហគមន៍នៅតំបន់ឆ្នេរមានប្រសាសន៍ថាវិវាទដែលកើតមានមិនបានប្រើប្រាស់យន្តការសមភាពរវាងសហគមន៍និងក្រុមហ៊ុនដែលធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋតាមបណ្ដាខេត្តទាំង4នោះមានដូចជាក្រុមហ៊ុន Royal Group ក្រុមហ៊ុន Yijia ក្រុមហ៊ុនសុខាក្រុមហ៊ុន Development ក្រុមហ៊ុនឋានសួគ៌ព្រមទាំងក្រុមហ៊ុនមួយចំនួនទៀតការវាយតម្លៃផ្នែកបរិស្ថាននេះมันបានធ្វើនៅក្នុងអំឡុងពេលបច្ចុប្បន្នភាពហើយចំណុចទី2គឺការវាយតម្លៃពីផលប៉ះពាល់ផ្នែកសង្គមហ្នឹងគឺធ្វើมันគេហៅថាมันតម្លាភាពនឹងគណនេយ្យភាពចំពោះអ្នកភូមិដែលប្រកបមុខរបររស់នៅទីនោះហើយជាពិសេសគឺអត់បានគិតគូរទាល់តែសោះអំពីបញ្ហាកត្តាជីវភាពដែលពួកគាត់ហ្នឹងភាគច្រើនប្រកបមុខរបរនៅក្នុងការនេសាទហើយនឹងរត់នៅបងប្រធានអង្គការស្រាវជ្រាវជាតិកម្ពុជាសាខាខេត្តព្រះសីហនុបន្ថែមថាបើទោះជាមានការអន្តរាគមន៍ពីរដ្ឋាភិបាលតែហាក់មិនមានប្រសិទ្ធភាពក្នុងការដោះស្រាយដូចដែលអាជ្ញាធរខេត្តបានចេញលិខិតបង្គាប់ការបង្កើតក្រុមការងារឲ្យចុះដំណើរការវាស់វែងនិងកំណត់ចំនួនដីនៅក្នុងផ្ទះឲ្យក្នុងការកាត់ជ្រៀលដីជូនជាប្រវត្តិហើយប៉ុន្តែលិខិតហ្នឹងតាំងពីជំនាន់អៃដាមឈិតជខុនរហូតមកដល់អៃដាមយុនមីនទៀតបានតែបង្កើតទេហើយការអនុវត្តអត់ទាន់មានទៅមុខប្រសិទ្ធភាពនៅឡើយប្រជាសហគមន៍រស់នៅខេត្តកំពតថាការអភិវឌ្ឍតាមតំបន់ឆ្នេរពីរដ្ឋាភិបាលមកធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាពលរដ្ឋយ៉ាងខ្លាំងបណ្ដាលឲ្យអ្នកខ្លះចាក់ចេញពីលំនៅឋានទៅធ្វើការនៅប្រទេសគេអញ្ចឹងណានាំកូននាំចៅទៅហើយអ្នកខ្លះក៏តស៊ូនៅធ្វើហ្នឹងហើយខាងខ្ញុំគ្មានស្រែធ្វើទេរស់នៅដោយសារសមុទ្រតែឥឡូវបែកបាក់សមុទ្រហ្នឹងមានអ្នកទៅធ្វើនៅរอប៉ុន្តែរอដោយថាគ្នាទៅឆ្ងាយមានដើមទុនបើអត់ទេគ្នាចងការខាងធនាគារអញ្ចឹងពេលចងការទៅខាងធនាគារមករอអត់បានអីអត់បានមកឥឡូវអាបាក់អត់លុយបងធនាគារនឹងក៏រត់ចាក់ចំណាក់ចោលស្រុកទៅធ្វើឲ្យកូនចៅចំនួនក្រោយរបស់គាត់នឹងខ្លះណាអត់បានរៀនសូត្រទេប្រជាសហគមន៍ក៏បានអំពាវនាវឲ្យរដ្ឋាភិបាលដោះស្រាយបញ្ហាទាំងនេះដើម្បីឲ្យប្រជាពលរដ្ឋមានលទ្ធភាពក្នុងការប្រកបរបរចិញ្ចឹមជីវិតបញ្ហាដីធ្លីកើនឡើងកាន់តែច្រើនគឺដោយសារមានកំណើនការអនុវត្តគម្រោងវិនិយោគអភិវឌ្ឍក្រមរូបភាពសម្បត្តិសេដ្ឋកិច្ចការជួលទីតាំងអចិន្ត្រៃយ៍និងជួលកោះទៅឲ្យក្រុមហ៊ុនឯកជនក្នុងស្រុកនិងបរទេសដើម្បីវិនិយោគអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភិបមិនអាចតាក់ទងសំការឆ្លើយតបបានទេមន្ត្រីអង្គការអាត6និយាយថាបណ្ដឹងជាក់ស្ដែងពាក់ព័ន្ធនឹងចំនួនដីធ្លីក្នុងខេត្តជាប់ឆ្នេរសមុទ្រចំនួន41នៅមិនទាន់ទទួលបានការដោះស្រាយនៅឡើយហើយក្រុមអង្គការសង្គមស៊ីវិលអំពាវនាវដល់រដ្ឋាភិបាលឲ្យជួយពន្លឿនដោះស្រាយបញ្ហានេះនិងទប់ស្កាត់ការបូមខ្សាច់និងចាក់ក្នុងសមុទ្រខុសច្បាប់